បេក្ខជនចុងក្រោយគឺលោកអង្ញាបណ្ឌិតតាន់ណាំស្រុនអគ្គនាយករបស់ក្រុមហ៊ុនហងនិកគ្រុបចាសសូមអញ្ជើញជាបឋមទុំគុំការបញ្ញគុំបណ្ឌិតគុណគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគ្រប់អាយដាមលោកអង្ញាលោកជំទាវគណៈអធិបតីយូជាតិនិងអន្តរជាតិទាំងអស់ជាពិសេសមួយមួយដែលជានិស្សិតជាទីគោរពរាប់អានថ្ងៃនេះខ្ញុំមានមោទនភាពរីករាយបានចូលមកក្នុងកម្មវិធីប្រកួតបន្តទៀតហើយជាទូចុងក្រោយគេបាទហើយប្រធានបទយើងថ្ងៃនេះនិយាយពីភាពជាអ្នកដឹកនាំនិងបន្តវេនដូច្នេះខ្ញុំចាប់ផ្ដើមពីខ្លួនខ្ញុំថាពួកខ្ញុំបានមកពីប្រទេសចិនបាទខ្ញុំបាទគឺឈ្មោះតាំងដាំស្រុនជាអគ្គនាយកក្រុមហ៊ុនហងនៀកវីដេអូហងនៀកផ្ទះសំណាក់និងហងនៀកសន្តាគារហើយបងប្អូនជាច្រើនតែងតែស្គាល់ខ្ញុំតាមរយៈកម្មវិធីបដាល់ដែលខ្ញុំតែងតែឧបត្ថម្ភកែងបោចជុំហោះនេះរាល់ពេលនឹងគាត់កាត់ចាននេះខ្ញុំតែងតែឧបត្ថម្ភ100,000រៀលដើម្បីចូលរួមអភិរក្សក្បាច់គុនខ្មែរគឺជាកីឡាដែលខ្ញុំស្រឡាញ់បាទហើយក៏មើលកីឡាខ្លាយទៅជាមន្ត្រីកីឡាហើយថ្ងៃនេះពេលវេលាមិនមានច្រើនខ្ញុំឪពុកខ្ញុំបានបន្សល់ឲ្យខ្ញុំ3ឃ្លាថាទី1គាត់ឲ្យខ្ញុំមានរូបរាងមកដើម្បីខ្ញុំបន្តវេនវងតកូលតាំងដែលខ្ញុំជាតកូលតាំងហើយទី2គាត់ថាបើចង់ធ្វើចំនួនឲ្យមាននៅតំបន់ណាមួយនោះគឺត្រូវមាន3ទីតាំងរឹងមាំបច្ចេកទេសនិងសម្ព័ន្ធមិត្តហើយចំណុចមួយទៀតនោះដែលខ្ញុំមិនអាចបំភ្លេចបាននោះគឺថាមិត្តកាន់តែច្រើនមាសកាន់តែក្រាស់ហើយបើយើងមានមិត្តថ្មីម្នាក់ដូចមានភ្នំមួយនៅក្រៅខ្នងពេលដាំបាយបើអត់អស់ដាំបាយឡើងលើភ្នំមិនបានអស់ធំក៏បានអស់តូចដែរដូច្នេះខ្ញុំព្យាយាមបំបីឯកតកម្មមួយថាមនុស្សកើតចាស់ឈឺស្លាប់គឺជាធម្មជាតិរបស់មនុស្សប៉ុន្តែខ្ញុំព្យាយាមកើតចាស់ឈឺតែខ្ញុំព្យាបាលបានមានន័យថាខ្ញុំបំពាក់ផ្លាប់ឲ្យកូនរបស់ខ្ញុំអត្តភាពគឺកូនរបស់ខ្ញុំដើម្បីបន្តវេនទៅថ្ងៃអនាគតថាតើធ្វើយ៉ាងម៉េចដើម្បីបន្តវេនបានអញ្ចឹងខ្ញុំក៏បានផ្ដល់ឲ្យគាត់ចំណេញសំខាន់សំខាន់មួយចំនួនទី1គឺថាខ្ញុំមានគោលការណ៍5យ៉ាងរបស់ខ្ញុំថាទី1គឺខ្ញុំជឿជាក់លើខ្លួនឯងថាខ្ញុំអ្វីដែលខ្ញុំចង់គឺខ្ញុំធ្វើបានទី2គឺខ្ញុំមានឆន្ទៈមុតមុតតស៊ូថានឹងធ្វើចំនួនទី3គឺខ្ញុំមានគោលដៅច្បាស់លាស់ទី4ខ្ញុំមានសម្ព័ន្ធមិត្តច្រើនទី5ខ្ញុំកសាងគេឈ្មោះកសាងកិត្តិយសនិងកសាងស្នាដៃដើម្បីទុកឲ្យកូនខ្ញុំបាទអញ្ចឹងខ្ញុំផ្ដល់ឲ្យកូនខ្ញុំ3ចំណុចថាកូនដើម្បីមកបន្តវេនពីឪពុកកូនចាប់ផ្ដើមស្គាល់3ឲ្យច្បាស់ទី1គឺស្គាល់ខ្លួនឯងទី2គឺស្គាល់ចំនួនដែលធ្វើសំងៃនឹងចំណេញដោយសារអ្វីទី3គឺស្គាល់អ្នកណាដែលធ្វើឲ្យមន់ផ្អើលជននៅក្នុងក្រុមហ៊ុនឬក៏អតិថិជនដែលមានសក្តានុពលត្រូវតែស្គាល់ឲ្យច្បាស់ដូច្នេះអ្វីទៅដែលហៅថាស្គាល់ខ្លួនឯងនៅពេលដែលគាត់ស្គាល់ខ្លួនគាត់គាត់ដឹងថាខ្លួនគាត់មានអាចធ្វើអ្វីបានខ្លួនគាត់អាចនឹងជឿជាក់លើខ្លួនគាត់ខ្លួនគាត់អាចនឹងគ្រប់គ្រងពេលដែលគាត់មានកំហឹងគឺគាត់អាចថយពីចំហៀងខ្យល់ស្ងប់ថយពីចំហៀងទៀតឲ្យលោកស្ងាត់ថយពីចំហៀងទៀតកើតទៅជាមាសទាំងអស់នេះយើងផ្ដល់ឲ្យគាត់ដើម្បីឲ្យគាត់យកទៅសិក្សាហើយនៅពេលដែលគាត់ស្គាល់ខ្លួនគាត់គាត់ដឹងខ្លួនគាត់ថាគាត់ត្រូវអភិវឌ្ឍអីគាត់ស្រឡាញ់ខ្លួនគាត់គាត់ត្រូវតែមានឆន្ទៈដើម្បីបន្តវេនទី2គឺយើងឲ្យគាត់ដឹងថា business យើងចំណេញលុយដោយសារអីគឺគាត់ត្រូវតែផ្ដោតអារម្មណ៍យកចិត្តទុកដាក់ផែនការរៀបចំមកនឹងឲ្យបានល្អទី3គឺគាត់ត្រូវតែដឹងអតិថិជនដែលមានសក្តានុពលធ្វើយ៉ាងម៉េចដើម្បីចាប់ឲ្យជាប់អតិថិជនដែលមានសក្តានុពលយើងដឹងហើយថាក្រុមហ៊ុនមួយបើកឡើងមកប្រហែលតែ20%ប៉ុន្តែថែទាំឲ្យអតិថិជនឲ្យក្រុមហ៊ុននឹងមានអាយុវែងអាយុទ្ធសាស្ត្ររបស់ហងនេះគឺថែទាំអតិថិជនចាស់បង្កើនអតិថិជនថ្មីនេះតែជារឿងចាំបាច់ណាដូច្នេះខ្ញុំតែងតែផ្ដល់ឲ្យគាត់ថាធ្វើយ៉ាងណាយើងធ្វើឲ្យគេស្រួលធ្វើឲ្យគេសប្បាយនិងធ្វើឲ្យគេស្រឡាញ់នោះតែជារឿងសំខាន់នៅពេលណាគេចូលមកដល់កន្លែងយើងគេស្រួលគ
គេចង់មកកន្លែងយើងនៅពេលដែលណាគេចូលមកដល់កន្លែងយើងធ្វើឲ្យគេសុបាយឲ្យគេចំណេញលុយនៅពេលដែលគេចូលមកកន្លែងយើងឲ្យគេស្រឡាញ់នៅពេលដែលសកម្មភាពការងារទទួលភ្ញៀវរបស់យើងបានល្អធ្វើឲ្យគេស្រឡាញ់គេនឹងចង់មកកន្លែងយើងអញ្ចឹងអ្វីដែលយើងចង់ឲ្យគាត់គឺចង់ឲ្យគាត់ស្គាល់ឲ្យច្បាស់ទាំងអស់ហ្នឹងដើម្បីឲ្យគាត់យកទៅធ្វើអ្នកបន្តវេនឲ្យបានជោគជ័យបាទអញ្ចឹងធម្មតាការដឹកនាំមនុស្សតើតែមានបទពិសោធន៍តើតែមានភាពប៉ិនប្រសប់របស់គាត់ដើម្បីធ្វើយ៉ាងណាឲ្យគាត់មើលសម្ងៃនេះខ្ញុំជឿជាក់ថាគាត់មិនអាចយកទៅធ្វើតាមអ្វីដែលខ្ញុំចៃរំលែកឲ្យគាត់អ្វីដែលខ្ញុំចង់ឲ្យគាត់ទេប៉ុន្តែសង្ឃឹមថាពេលមួយគាត់ធ្វើខ្លួនគាត់ទៅវាឧបសគ្គគាត់នឹងនឹកឃើញអ្វីដែលឪពុកបានបន្សល់ទុកឲ្យអ្វីដែលជាទ្រឹស្ដីដែលអាចយកមកធ្វើឲ្យបានដូចជាទ្រឹស្ដីមួយបាននិយាយថាមានថ្ងៃត្រូវតែហាលមានចំណេញត្រូវតែលុបមានឱកាសត្រូវតែឆក់អញ្ចឹងបើមានឱកាសឡើងជាអ្នកបន្តវេនហើយគាត់មិនធ្វើចាំកាលខ្ញុំមានជំនឿថាឪពុកខ្ញុំជាអ្នកលក់ត្រីនៅស្រុកកងវិស័យខេត្តកំពង់ស្ពឺម្នាក់តែបានបង្កើតខ្ញុំមកសម្ងាយខ្ញុំបានបង្កើតក្រុមហ៊ុនបានទី3ហើយសង្ឃឹមថាកូនរបស់ខ្ញុំថ្ងៃថ្ងៃក្រោយវានឹងរីកឲ្យធំជាងនឹងថែមទៀតឲ្យគាត់នឹងធ្វើយ៉ាងណាដើម្បីជួយដល់ក្រុមហ៊ុនឲ្យមានកេរ្តិ៍ឈ្មោះរីកចម្រើនផងដើម្បីជួយឲ្យសង្គមមានការរីកចម្រើនផងអញ្ចឹងទាំងអស់នេះគឺខ្ញុំចង់បញ្ជូនសារឲ្យបងប្អូនថាធ្វើយ៉ាងណាដើម្បីខ្លាយខ្លួនជាអ្នកមានសក្តានុពលធ្វើយ៉ាងម៉េចដើម្បីធ្វើឲ្យខ្លួនយើងនឹងមានការជឿជាក់ធ្វើឲ្យខ្លួនយើងនឹងមានគោលដៅច្បាស់លាស់ធ្វើឲ្យយើងនឹងមានឆន្ទៈគ្រប់គ្រាន់ហើយជាចុងក្រោយខ្ញុំក៏ផ្ដាំឲ្យកូនខ្ញុំចូលរួមដាំដើមឈើ3ដើមថាដើមទី1គឺស្លឹកវាកម្អុយរុះតាមរដូវគឺឲ្យនៅតែមានម្លប់ដើម្បីឲ្យគេជ្រកនៅក្រោមនឹងជារៀងរហូតដើមទី2ឲ្យមានផ្កាក៏អូបសពទិសទីធ្វើយ៉ាងម៉េចឲ្យមានកេរឈ្មោះល្អនិងដើមទី3ឲ្យមានផ្លែរសជាតិឈ្ងុយឆ្ងាញ់ធ្វើយ៉ាងណាឲ្យមានសេវាកម្មល្អធ្វើយ៉ាងណាឲ្យមានគុណភាពល្អបាទជាចុងក្រោយសូមអរគុណដើមបីមោតំណងភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ